ុតម្លេះ Inzy ស្រីស្អាត influencer ជនជាតិកូរ៉េកំពុងទូកាចាប់អារម្មណ៍ខ្លាំងថានិយាយខ្មែរបានច្បាស់និងគួរឲ្យស្រឡាញ់ជាការពិតណាស់បច្ចុប្បន្នការទស្សនាមេតិកាផ្សេងៗពីការផលិតរបស់ content creator និង influencer ជាច្រើននៅលើបណ្ដាញសង្គមហាក់កំពុងទទួលបានការចាប់អារម្មណ៍ក្នុងនោះដែរគេក៏ឃើញមាន influencer ជាសាស្ត្រដទៃមួយចំនួនក៏បានខ្លាយជាទីចាប់អារម្មណ៍របស់អ្នកគាំទ្រកម្ពុជាដូចគ្នាដែរជាស្ដេចមហាជនអ្នកនិយមលេងបណ្ដាញសង្គម Facebook កំពុងតែផ្ទុះការចាប់អារម្មណ៍យ៉ាងខ្លាំងទៅកាន់ influencer ជនជាតិកូរ៉េកញ្ញា Inzy ដែលបានបង្ហាញវីដេអូជាច្រើនទាក់ចិត្តអ្នកទស្សនាជាមួយភាពកំ plock កំ plain និងនិយាយភាសាខ្មែរបានយ៉ាងល្អក្នុងនោះអ្នកលេងបណ្ដាញសង្គមនានាកាន់តែចាប់អារម្មណ៍និងសរសើរទេពកោសល្យរបស់ influencer ជនជាតិកូរ៉េកញ្ញា Inzy យ៉ាងខ្លាំងដោយរាល់វីដេអូរបស់នាងបានបង្ហោះនៅលើ page Facebook ផ្លូវការរបស់ខ្លួនឈ្មោះថា Inzy Darling Kore Darling និង page នានានេះគឺទទួលបានការចូលស្នាយ៉ាងច្រើនអ្វីដែលធ្វើឲ្យអ្នកទស្សនាកញ្ញាអ៊ីងស៊ីចូលចិត្តមើលវីដេអូរបស់នាងនោះក៏ព្រោះ influencer ជនជាតិកូរ៉េស្រស់ស្អាតរូបនេះអាចនិយាយភាសាខ្មែរបានយ៉ាងល្អបច្ចុប្បន្នអ៊ីងស៊ីក៏បានខ្លាយទៅជាទូតសុឆន្ទៈរបស់បណ្ដាក្រុមហ៊ុនក្នុងប្រទេសកម្ពុជាមួយចំនួនផងដែរគួរឲ្យដឹងថា influencer ជនជាតិកូរ៉េកញ្ញាអ៊ីងស៊ីបានធ្លាប់ប្រាប់នៅក្នុងវីដេអូរបស់ខ្លួនថានាងមករស់នៅឯប្រទេសកម្ពុជារយៈពេលប្រមាណ5ឆ្នាំមកហើយហេតុនេះបានជានាងអាចនិយាយភាសាខ្មែរបានយ៉ាងល្អនោះណាគ្រីស្មាស់អូយនេះខ្ញុំគិតថាសបាយណាខ្ញុំចាំណៃនំភ្នំមានគុណសត្វជាមួយគ្នា